បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងបង្ហាញអំពីរបៀបនៅក្នុងការតបភ្ជាប់ VLAN ជាមួយគ្នាដោយប្រើប្រាស់បច្ចេកទេសមួយដែលយើងហៅថា Traditional Router បាទការតបភ្ជាប់ VLAN ដោយប្រើបច្ចេកទេស Traditional Router ហ្នឹងមានន័យថាការតបភ្ជាប់ VLAN ហ្នឹងគឺត្រូវការ Router មកចំនួនមួយដើម្បីឲ្យ VLAN ទាំងពីរហ្នឹងអាចតបភ្ជាប់គ្នាបានអញ្ចឹងនៅក្នុងវីដេអូនេះយើងមាន Switch ចំនួនមួយបន្ទាប់មកយើងមាន VLAN ចំនួនពីរបាទគឺ VLAN ទី1 គឺ VLAN 10វាមានឈ្មោះថា IT ហើយ VLAN ទី2គឺ VLAN លេខ20ដែលមានឈ្មោះថា SOL បាទ VLAN ទាំងពីរនេះគឺតភ្ជាប់ទៅកាន់ Switch មួយអញ្ចឹងទីធម្មតា Switch បាទនេះគឺជា Switch ជាទូទៅគឺ Switch ដំណើរការបានតែក្នុង LAN ជាមួយគ្នាតែប៉ុណ្ណោះអញ្ចឹងវាអាចតភ្ជាប់ VLAN ជាមួយគ្នាបានទេអញ្ចឹងយើងត្រូវការ Router មកជំនួយបាទហើយបច្ចេកទេសនេះផងដែរ គឺបើសិនជាយើងមាន VLAN ចំនួន2គឺយើងត្រូវការខ្សែចំនួន2បាទគឺខ្សែ1ភ្ជាប់មកកាន់ LAN 1ហើយខ្សែមួយទៀតគឺភ្ជាប់ទៅកាន់ LAN 1ផ្សេងទៀតអូខេអញ្ចឹងថាតាយើងត្រូវការប្រើ command ໄວ້ខ្លះដើម្បីអាចតោះភ្ជាប់ VLAN ទាំងពីរនេះជាមួយគ្នាបានអូខេអញ្ចឹងយើងចាប់តាមអ្នកនទៀតយើងគូររូបថ្មីមួយទៀតបាទគឺយើងត្រូវការ switch ចំនួន1បាទជ្រើសរើស switch switch ចំនួន1បន្ទាប់មកយកកុំព្យូទ័រចំនួន2បាទកុំព្យូទ័រចំនួន2បន្ទាប់មកយើងធ្វើការភ្ជាប់ខ្សែដាច់ខ្សែខ្ញុំភ្ជាប់ជាមួយនឹង fax internet zone បន្ទាប់មកខ្ញុំ connect ទៅកັນ port របស់ switch បាទ connect ទៅកាន port បាទ port លេខ1បន្ទាប់មកកុំព្យូទ័រទី2 គឺកំណត់ទៅកាន់ class internet 0ភ្ជាប់ទៅកាន់ port លេខបាទលេខ10នៅលើ switch ដើម្បីឲ្យងាយស្រួលបន្ទាប់មកយើងធ្វើការបែងចែក VLAN នៅលើ switch អូខេយើងចូលទៅកាន់ switch ចូល CLI បន្ទាប់មកយើងធ្វើការ config បាទតែ level វាមកបន្ទាប់មកបាទ configure terminal 0អូខេខ្ញុំដាក់ឈ្មោះឲ្យវា ថា S1 អូខេបន្តមកយើងចាប់ដើមបែងចែក VLAN បាទគឺយើងមាន VLAN 2បាទ VLAN លេខ10មានឈ្មោះថា IG បន្តមក VLAN ទី20មាន VLAN លេខ20មានឈ្មោះថាអឺ SOL បាទឧទាហរណ៍ថាប៉ុណ្ណឹងអូខេអ៊ីនធើមកបន្តមក exit ចឹងតែប៉ុណ្្នឹងយើងបានបែងចែក VLAN ទៅជាពីរហើយឥឡូវយើងបំបីបង្ហាញ VLAN យើងប្រាខខមែនឌូសោ VLAN pref អូខេយើងឃើញហើយគឺយើងបានបង្កើត VLAN ចំនួនពីរនៅលើ Switch បាទគឺ VLAN IT និង VLAN SOL ប៉ុន្តែនៅក្នុងហ្នឹងវាអត់មាន port ទេអូខេអញ្ចឹងយើងត្រូវទាញ port ពី port D4 នេះ ទីតុតើ switch វាមាន VLAN 1ជា default បាទគឺ VLAN លេខ1មានឈ្មោះ tag default ហើយ port ទាំងអស់គឺនៅក្នុង VLAN default ហ្នឹងឯងអញ្ចឹងយើងត្រូវការ tien បាទ tien port ពី VLAN default មកដាក់ក្នុង VLAN IT ហើយនិង VLAN SOL អញ្ចឹងកូនដំណងរបស់ខ្ញុំគឺ tien port លេខ1ដល់លេខ10ដាក់ក្នុង VLAN IT ហើយ tien port លេខពីលេខ11ដល់លេខ20ដាក់ក្នុង VLAN SOL អូខេ ចឹងយើងបាយពាក្យថា interface range is fa0/1 ពីលេខ1ដល់លេខ10បាទយើងប៉ះ switch port mode access បាទ switch port access បាទគឺយើងបញ្ជូន port ហ្នឹងទៅដាក់ក្នុង VLAN IT បាទគឺ VLAN លេខ10បាទអញ្ចឹង VLAN 10អូខេបន្ទាប់មកយើង exit បាទបន្ទាប់មកយើង tieing port ពីលេខ11ដល់លេខ20ដាក់ក្នុង VLAN លេខ20បាទអញ្ចឹង interface range fast ethernet 0/1ដល់លេខ20ទៅដាក់ក្នុង VLAN លេខ20អូខេបាទអញ្ចឹង switch port mode access switch បាទ switch port access vlan លេខ20បាទយើងបတ်វាមកបន្ទាប់មកយើងចូលទៅមើលថាតើយើងបានទាញ port នឹងដាក់ក្នុង vlan IT និង vlan sale ហើយទៅណៅបាទយើងប្រក Command do show vlan brief អូខេនេះយើងឃើញហើយគឺ vlan លេខ10មានឈ្មោះថា IT គឺយើងមាន port ពីលេខ10ដល់លេខ1ដល់លេខ10 ហើយ lan switch គឺមាន port ពីលេខ11ដល់លេខ20អូខេអូខេបន្ទាប់ពីនឹងមកយើងចូលទៅកាន់រូបរបស់យើងវិញបាននេះគឺយើងបានភ្ជាប់ហើយគឺកុំព្យូទ័រមួយនេះយើងភ្ជាប់ទៅកាន់ port លេខ1គឺនៅក្នុង VLAN លេខ10ហើយកុំព្យូទ័រនេះយើងបានភ្ជាប់ទៅកាន់ port លេខ10អូខេភ្ជាប់ទៅកាន់ port លេខ10អត់ត្រូវទេគឺខ្ញុំលុប bison បាទគឺភ្ជាប់ទៅកាន់ port លេខ11ដើម្បីឲ្យវានៅក្នុង VLAN លេខ20បាទក្នុង port លេខ11អូខេបាទនេះគឺ VLAN 10ឈ្មោះថា IT ខាងនេះគឺ VLAN 20ឈ្មោះថា Sale បាទបន្ទាប់មកខ្ញុំដាក់ IP ឲ្យវាគឺ ដាក់ IP ឲ្យកុំព្យូទ័រអូខេដាក់ IP ឲ្យកុំព្យូទ័រចុចលឿវាមក desktop IP configuration បាទគឺ192.168.1.2បាទຕໍ່មកដាក់ default gateway ឲ្យវាគឺខ្ញុំយក192.168.1.1នេះគឺជា default gateway សម្រាប់ VLAN លេខ10អញ្ចឹង វិញមាន IP default របស់វាគឺនៅក្នុង network 192.168.1.0បាទ slash 24 IP សម្រាប់ VLAN លេខ20គឺ192.168.2.0បាទ slash 24បាទអញ្ចឹងយើងដាក់ IP ឲ្យវាមក192.168.2.2 បាទយើងយក192.168.2.1គឺជា default gateway បាទបន្ទាប់ពីដាក់ប៉ណ្ណឹងមកគឺវាអត់ស្គាល់គ្នាទេដោយសារតែកុំព្យូទ័រនេះគឺនៅក្នុង VLAN ផ្សេងហើយកុំព្យូទ័រនេះនៅក្នុង VLAN ផ្សេងទៀតបាទដើម្បីបញ្ជាក់គឺយើង ping វាទៅបាទយើងចូលកុំព្យូទ័រនេះយក command prompt ហើយយើង ping បាទ ping 192.168.2.2បាទ ping មើលវាស្គាល់អត់ โอเคអត់ស្គាល់ទេ request time out អូខេគឺវាអត់ស្គាល់ទេបាទដោយសារតែ switch មួយនេះយើងបានបែងចែកទៅជា VLAN ផ្សេងៗបាទគឺ VLAN លេខ10ហើយនឹង VLAN លេខ20អញ្ចឹងវាអត់អាចស្គាល់គ្នាបានទេគោលំណងរបស់យើងគឺយើងចង់ឲ្យ VLAN ទាំងពីរនេះអាចស្គាល់គ្នាបានអញ្ចឹងដើម្បីឲ្យ VLAN ទាំងពីរនេះអាចស្គាល់គ្នាបានយើងត្រូវការ router មកជំនួយបាទអញ្ចឹងយើងយក router មួយទៀតមកបាទដាក់កន្លែងនេះ បន្ទាប់មកយើងធ្វើការភ្ជាប់ខ្សែបាទខ្សែទី1គឺយើងភ្ជាប់ទៅកាន់ port លេខ2ព្រោះ port លេខ2យើងបានកំណត់ហើយគឺវានៅក្នុង VLAN លេខ10អូខេ port លេខ2នៅក្នុង VLAN លេខ10បន្ទាប់មកយើងភ្ជាប់ទៅកាន់ gigabit ethernet 0/0សាស0បាទភ្ជាប់ទៅកាន់នឹងមកបន្ទាប់មកខ្សែមួយទៀតយើងភ្ជាប់ទៅកាន់ VLAN like, លេខ20បាទ VLAN លេខ20ចាប់ពី port លេខ11ដល់ port លេខ20បាទយើងចង់ភ្ជាប់មួយណាក៏បានដែរតែខ្ញុំភ្ជាប់លេខ12ភ្ជាប់នឹងណាបន្ទាប់មកនៅលើ router យើងយកបាទ DHCP internet 0សា031បាទអញ្ចឹងផ្ទាល់ពីភ្ជាប់ខ្សែហើយយើងអត់ស្គាល់ទេយើងទៅចូលទៅ config router គឺយើងដាក់ default gateway ឲ្យវាទៅឲ្យ port 1មួយមួយរបស់ router ហ្នឹងទៅគឺវាអាចស្គាល់គ្នាបានហើយ โอเคយើងចូលទៅក្នុង router ចូលទៅកាន់ CLI បន្ទាប់មកបាទ no enable configure terminal បាទបន្ទាប់មកយើងដាក់ឈ្មោះឲ្យ router hostname r1 r1 ហ្នឹងទៅបន្ទាប់មកយើងចង់ដាក់ IP ឲ្យ port gigabit 0/0/0ចឹងយើងវាយពាក្យថា interface gigabit 0/0/0បាទ បកមកយដាក់ IP វា IP address 192.168.1.1បាទដោយសារតែយើងបានជ្រើសយក192.168.1.1នេះគឺជា default gateway បាទ255.255.255.0បាទបន្ទាប់មកយើងប្រាខាមែន no shutdown អូខេបន្ទាប់មកយើងដាក់ IP ឲ្យ port Gbit 0/0/1បាទ គឺយើងដាក់ interface 3 bit 0/0/1បាទដាក់ IP វាគឺ 192.168. 1. 1.1បាទ .2 .1 បាទគឺយើងជ្រើសយក192.168.2.1ហ្នឹងគឺជា default gateway សម្រាប់ WLAN 20បាទ255.255.255.0 Ba enter មកបន្ទាប់មកប្រើ command no set down អូខេប៉ឹងមកគឺយើងបាន config រួចហើយយើង exit មកបន្ទាប់មកយើងចូលទៅមើលអ្វីដែលយើងបាន config យើងប្រើ command បាទ do show ip route បាទចូលមកគឺយើងឃើញហើយបាទគឺ port gigabit 0/0/0 យើងបានដល់ IP វាគឺ192.168.1.1បាទនេះបាទ .1.1 គឺនៅក្នុង network 192.168.1.0បាទនេះហើយ port gigabit 0/0/1នេះគឺយើងបានដាក់ឲ្យបាទ192.168.2.1បាទនៅក្នុង network មួយនេះបាទគឺដូចអ្វីដែលយើងបានកំណត់អូខេពេលដាក់បែបហ្នឹងគឺវាស្កាល់ហើយបាទគឺស្កាល់ហើយអញ្ចឹងដើម្បីបញ្ជាក់យើងចូលទៅ ping មើលថាតើវាស្កាល់មែនអត់ គេចុចលើ computer នេះមកចូល command prompt ping ទៅកាន់192.168.2.2បាទ ping មើលតើស្គាល់អត់អូខេគឺស្គាល់ហើយអញ្ចឹងមានន័យថាយើងបានភ្ជាប់នៅ VLAN បាទលេខ10នេះជាមួយនឹង VLAN เลข20ឲ្យអញ្ចឹងសរុបមកវិញអ្វីដែលយើងបាន config នៅក្នុង video នេះគឺជាបច្ចេកទេសមួយដែលយើងហៅថា traditional router គឺយើងត្រូវការ router មកជំនួយដើម្បីធ្វើការតភ្ជាប់ VLAN 1ជាមួយនឹង VLAN 1ផ្សេងទៀតបាទសម្រាប់វីដេអូនេះសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទសូមអរគុណ